តើត្រូវរក្សាកូនមាន់អាយុក្រោម21ថ្ងៃយ៉ាងដូចម្តេចចឹងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងនឹងការថែកូនមាន់ក្រោមអាយុ21ថ្ងៃបងអូនអញ្ចឹងចំណុចទាំងអស់ហ្នឹងវាមាន4ចំណុចចំណុចទី1បងប្អូនត្រូវតែមានមានទូស្អំកូនមាន់ណាបងបងដោយបងបងបានឃើញជាក់ស្ដែងនៅក្នុងវីដេអូនេះអញ្ចឹងទូស្អំកូនមាន់ហ្នឹងបងប្អូនបើចិញ្ចឹមជាលក្ខណៈធំបងប្អូនអាចកាត់2 3បានហ្នឹងតែសម្រាប់បងបងដែលគាត់ទៅចិញ្ចឹម30 40កូនមាន់អីបងបងអាចទិញធុងតាមទីផ្សារបានបងអញ្ចឹងគឺយើងអាចដាក់ឆ្នៃដាក់អំពូលកម្ដៅហើយនឹងមានអំពូលសសម្រាប់ឲ្យកូនមាន់វាអត់ដេកទេបើបងបងអត់ដាក់អំពូលសជួយបំភ្លឺទេកូនមាន់វាគិតតែដេកទេបងបងអញ្ចឹងធ្វើឲ្យកូនមាន់យូរយូរទៅវាអត់ចង់ស៊ីចំណីទេអាហ្នឹងតាមបទពិសោធន៍ជាក់ស្ដែងនឹងកថាមនសាសាភេតឹងហ្មងណាបងបងហើយរាល់វីដេអូដែលខ្ញុំបញ្ចេញប្រាប់បងបងនៅនៅលើ Channel YouTube ខ្ញុំផ្ទាល់នេះគឺខ្ញុំអត់មានលាក់លៀមបងបងទេការចិញ្ចឹមកូនមាន់ខ្ញុំគឺចិញ្ចឹមទៅមានសុខភាពល្អល្អលះលហួនគឺខ្ញុំចាំបែបនេះទាំងអស់បងបងហើយសម្រាប់បងបងដែលគាត់ទើបតែចូលមកមើលក្រោយកុំភ្លេចជួយ like subscribe channel YouTube ខ្ញុំម្នាក់មួយផងណាបងបងដោយសារខ្ញុំខានចេញវីដេអូយូរមែនតើហ្មងបងបងវាចូលមួយខែអញ្ចឹងអញ្ចឹងបើបងបងដែលគាត់ទើបតែ like channel បងបងបើមានបញ្ហាអីបងបងអាច comment នៅក្រោមវីដេអូនេះក៏បានឬក៏chat ទៅសួរផ្ទាល់នៅ Telegram ក៏បានដែរណាបងប្អូនខ្ញុំនឹងរីករាយឆ្លើយសំណួរបងប្អូនទាំងអស់មួយទៀតបងបងបើចំពោះធុងដែលសាងសង់សម្រាប់ដាក់កូនមាន់គេហៅទូស្អំកូនមាន់ហ្នឹងបងបងគឺស្រេចបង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 ចង់ធ្វើអំពីឈើក៏បានចង់ធ្វើអំពីដែកក៏បានដែរណាបងបងប៉ុន្តែបើបងបងធ្វើអំពីធុងឈើអញ្ចឹងការពត់ជុំវិញហ្នឹងបងបងអាចច្នៃជាឡាំងដែលពត់ជុំវិញហ្នឹងក៏បានដែរបងបងព្រោះខ្ញុំចាប់ផ្ដើមដំបូងគឺខ្ញុំធ្វើជាធុងឈើបងបងតែធុងឈើហ្នឹងគឺខ្ញុំដាក់ស្នាញ់ធម្មតាពត់ជុំវិញទាំងលើទាំងក្រោមបងបងគាត់ថាយើងដាក់បាវសំទោសដាក់ឡាំងពត់ជុំវិញហ្នឹងបងបងហើយបាវអីគឺយើងគ្របដើម្បីរក្សាកូនមាន់ឲ្យវាមានកម្ដៅល្អហើយតកតងនឹងចំណុចទី2បងបងបាទ្រុងបាទ្រុងហ្នឹងគឺខ្ញុំមិនដែរចោលទេបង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 មើលវីដេអូខ្ញុំទាំង Channel YouTube ទាំង Facebook ទាំង TikTok អីគឺខ្ញុំមានក្រាងកាមក្រោមជានិច្ចបងបងគឺវារៀងហត់នឿយមែនប៉ុន្តែកូនមាន់ពេលយើងក្រាងកាមហ្នឹងគឺមានសារៈសំខាន់ណាស់ណាបងបងកាមហ្នឹងវាជួយរក្សាកម្ដៅកូនមាន់ឲ្យបានល្អទោះបងបងដាច់ភ្លើងក៏ដោយពេលយប់ក៏ដោយពេលព្រឹកក៏ដោយពេលបងបងមានកាមហ្នឹងវាធ្វើឲ្យកូនមាន់បងបងរក្សាកម្ដៅបានល្អមែនតែនចាអានេះជាទស្សនភាពជុំវិញផ្ទះរបស់ខ្ញុំណាគឺផ្ទះរបស់ខ្ញុំហ្នឹងគឺខ្ញុំធ្វើរោងមាន់ក្រោយអញ្ចឹងបងបងគឺយើងមានដាំដើមឈើអញ្ចឹងមកមានពីងទឹកមកបើបងបងចិញ្ចឹមមាន់ហើយបងបងអត់មានដើមរុក្ខជាតិពត់ជុំវិញទេគឺមានហានិភ័យណាបងបងដោយសារដើមឈើបងបងដឹងស្រាប់ហើយគឺមានសារៈសំខាន់សម្រាប់ទាំងមនុស្សទាំងសត្វណាបងបងគឺបងបងដែលអញ្ចឹងទៅទោះខែក្តៅក៏វាក្តៅដល់កូនមាន់ដែរគឺខ្ញុំដាំពត់ជុំវិញហ្មងបងបងគឺដវងរៀងពិបាកមែនដោយសារឆ្នាំដវងឆ្នាំដវងហ្នឹងគឺអត់មានដើមឈើទេបងបងវានៅទូចហើយបើខែក្តៅវិញខ្ញុំត្រូវដូរទឹកមួយថ្ងៃ4 5ដងបងបងបងដឹងស្រាប់ហើយខែក្តៅឆ្នាំនេះគឺក្តៅមែនតើមួយថ្ងៃខ្ញុំដូរ5ដងហ្មងបងបងនិយាយទៅរៀងពិបាកថែទាំហ៎បងបងទាំងគេទាំងខ្ញុំខែក្តៅអញ្ចឹងតែបើសម្រាប់បងបងដែលគាត់មានធុងមាន់នៅក្រោមដើមឈើទេគឺអត់មានបញ្ហាអីក្តៅដល់ទឹកទេបងបងខែក្តៅអញ្ចឹងគឺខ្ញុំដូរទឹកមួយថ្ងៃ4ទៅ5ដងណាបងបងវារៀងហត់នឿយបន្តិចមែនណាប៉ុន្តែកូនមាន់យើងក៏មានសុខភាពល្អដែរអញ្ចឹងការក្រាំងកាមវាសំខាន់ណាស់បងបងចំណុចទី2ហ្នឹងណាតែបើបងបងគាត់មានបទពិសោធន៍ថាគាត់ចិញ្ចឹមអត់ដែរក្រាលអត់មានបញ្ហាអីទេអាហ្នឹងបងបងគឺគឺការចិញ្ចឹមមាន់ហ្នឹងបងបងគឺពេលបងបងចិញ្ចឹមទៅគឺបងបងនឹងទទួលបានបទពិសោធន៍ជាច្រើនហ្មងការរៀនការរៀននឹងសភៅរៀនមួយគ្រូគឺអត់ដូចការអនុវត្តផ្ទាល់ទេណាបងបងពេលបងបងបានប៉ុន្តែបងបងអាចស្ដាប់បងបងដែលគាត់ព្រៀនយើងបានការណែនាំអីគឺល្អដើម្បីជាគោលយើងដើរទៅមុខបងបងហើយកូនមាន់នេះវាចូលអាយុ2 3ថ្ងៃឯងបងបងកូនមាន់នេះសុខភាពល្អល្អណាបងបងថត់ទ្រាំមែនតែនហើយបើកូនមាន់នេះវិញគឺកូនមាន់ប្រាម៉ាបងបងនិយាយទៅវារៀងធន់នឹងអាកាសធាតុដែរប៉ុន្តែពងវាអត់ដូចពងមាន់សែទេបងបងវារៀងអឺអត់ល្អញាស់មកអត់ល្អបងបងពេលច្រើននេះវាអាក់ពងយូរហើយវាខានពងយូរហើយបើចំពោះនេះគឺការអឺមេពូជបងបងគឺខ្ញុំត្រៀមដាក់មេពូជបន្ថែម ហើយចំណុចទី3បងបងនឹងស្រាប់ហើយត្រូវដាក់អំពូលកម្ដៅដល់កូនមាន់ដើម្បីឲ្យកូនមាន់ដាក់អំពូលកម្ដៅហើយនឹងផ្ដល់ចំណីទឹកឲ្យបានគ្រប់គ្រាន់ណាបងបងដើម្បីឲ្យកូនមាន់បងបងមកវាល្អល្អដូចវីដេអូនេះអញ្ចឹងអានេះសិតតែមេពូជខ្ញុំធៀមដាក់បន្តបងបងដោយសារឥឡូវយើងធៀមដាក់បន្ថែមទៀតបើតកតងនឹងទីចំណុចទី4តកតងនឹងទាំងធងដូចខ្ញុំជម្រាបប្រាប់បងនៅខាងដើមវីដេអូអញ្ចឹងគឺយើងលេយ៉ាងណាឲ្យមានខ្យល់ចេញចូលណាបងបងយឺយើងដាក់អឺដាក់ពីក្រោមយើងដាក់សំណាញ់ពីលើក៏សំណាញ់ដែរពេលពត់ជុំវិញហ្នឹងបើបងធ្វើជាអាស័យប៉ាំងអាស័យយើងដាក់អាចពត់ប៉ាំងអាស័យអញ្ចឹងណាបងបង។